chấm rip xuống này từng ngọc kia sẵn sàng cùng một căn video rồi bọc nhóm bạn chắc nó không video này mỗi pi bảy chấm rip xuống bong bóng từng ngọc kia sẵn sàng cùng một căn video rồi bọc nhómในក្នុង video នេះខ្ញុំសូមនិយាយអំពីទូរស័ព្ទចេញពីក្រុមហ៊ុន Lenovo បាទដែលមានឈ្មោះថា Lenovo Z6 Pro បាទអញ្ចឹងថ្មីនេះក្រុមហ៊ុន Lenovo បានបញ្ចេញទូរស័ព្ទស៊េរីចុងក្រោយប្រកបហ្នឹងបាទដែលមានឈ្មោះដូចខ្ញុំនិយាយមិញណាគឺ Z6 Pro អូខេអញ្ចឹងខ្ញុំចង់និយាយបន្តិចទៅលើក្រុមហ៊ុន Lenovo មួយនេះបងប្អូនបើសិនជាបងប្អូនងាកទៅលើមើលគេហៅថាមើលប្រវត្តិនៃការបញ្ចេញទូរស័ព្ទប្រកបពីមុនមកហ្នឹងគឺមាន Z5 Pro បាទអញ្ចឹងយើងឃើញថា marketing ប្រកបហ្នឹងគឺខ្លាំងមែនទែនគាត់ដាក់ថា 93% screen to body ratio ហើយក៏មានទំហំ memory ក៏ធំណាស់ដែរប្រហែលជារហូតដល់ទៅ 4TB នេះគឺជាអ្វីដែល Lenovo និយាយទៅលើ marketing ប្រកបតាមពិតចុងក្រោយទូរស័ព្ទប្រកបចេញមកมันបាន 93 គេហៅថា percent screen to body ratio ទេហើយក៏มันបានមាន storage ធំដល់ថ្នាក់ហ្នឹងដែរគឺគាត់និយាយទៅលើ cloud storage គាត់តែប៉ុណ្ណោះបាទអញ្ចឹងគាត់ចង់និយាយពីនេះនិយាយពីនោះទៅគាត់សរុបទៅលើទូរស័ព្ទគាត់តែមួយឥឡូវហ្នឹងក៏អញ្ចឹងដែរដដែលទេបាទអញ្ចឹងយើងឃើញថាឥឡូវហ្នឹងមាន RAM 12GB of RAM ទៅលើ Lenovo Z6 Pro នេះណា Snapdragon 855 48 megapixel ប៉ុន្តែសរុបមកគាត់និយាយថា 100 megapixel ទាំងអស់ហ្នឹងបាទអញ្ចឹងប្រហែលជាគាត់សរុបទាំងខាងមុខសរុបទាំងខាងក្រោយអីចឹងទៅបាទទោះបី Lenovo CEO គាត់និយាយថាមានទំហំ 100 megapixel ផងដែរទៅលើ Lenovo Z6 Pro មួយនេះបាទអញ្ចឹងខ្ញុំមិនដឹងថាអាហ្នឹង Lenovo ធ្វើស្តីគ្នាទៅនឹងគេហៅថា Lenovo Z5 Pro ទេពួកអីគាត់លេង marketing សាហាវមែនទែនបាទអញ្ចឹងគាត់ចង់ប្រហើបរឿងដែលมันពិតតាមពិតទូរស័ព្ទចេញមកវាមិនដល់ថ្នាក់ហ្នឹងទេអូខេអញ្ចឹងបើសិនជាបងប្អូនមើលទៅលើ spec ពួកវាបាទអញ្ចឹង 12GB RAM Snapdragon 855អញ្ចឹងបន្ទុកនៅលើ End-to benchmark ហ្នឹងគឺខ្ពស់ជាង Xiaomi Mi 9 Pro ទៅទៀតរហូតដល់ទៅ 40000 គេហៅថាបន្ទុកឯណោះនៅលើ End-to benchmark គឺធំមែនទែនបន្ទុកហ្នឹងគឺពិតជាខ្លាំងមែនទែនបាទអញ្ចឹងបើសិនជាយើងមើលទៅលើអេក្រង់ពវាហ្នឹងគឺយើងឃើញថាវាមានទំហំ 6.4 អ៊ីងហើយអេក្រង់ពវាហ្នឹងទៀតគឺ Super AMOLED បងប្អូនបាទជាអេក្រង់ចេញពីក្រុមហ៊ុន Samsung បាទអញ្ចឹង spec ពិតជាល្អមែនទែនបើសិនជាយើងមើលទៅលើ Huawei ដែលគេសរសេរមកប៉ុន្តែចេញជាផ្លូវការយើងអត់ដឹងថាវាយ៉ាងម៉េចទេហើយទំហំថ្មពវាហ្នឹងក៏ឃើញថារហូតដល់ទៅ 4000 mAh ផងដែរហើយមានបច្ចេកវិទ្យាសាកលឿនរហូតដល់ទៅ 27 វ៉ាត់ទៀតផងបាទអញ្ចឹងពិតជាគ្រាន់បើមែនទែនវាអាចតាមរយៈដែលគេសរសេរណាវាល្អជាងបច្ចេកវិទ្យាសាកលឿនរបស់ OnePlus ទៀតផងបាទអញ្ចឹងនេះគឺជាអ្វីដែល Lenovo បាននិយាយទៅលើការប្រកាសប្រកបទៅលើការបង្ហាញប្រកបអញ្ចឹងឥឡូវហ្នឹង Lenovo Z6 Pro មួយនេះប្រហែលជាមានល្អខ្លះឬក៏មិនសូវល្អខ្លះប៉ុន្តែបើសិនជាយើងចង់បានជំរើសគេហៅថាធូរថ្លៃជាងហ្នឹងគឺមានសេរីទាបបាទអញ្ចឹងប្រហែលជាមាន RAM 6GB ក៏មាន 8GB ក៏មានឬក៏ 12GB តែម្ដងបើសិនជាបងប្អូនចង់បាន top notch ណាបើសិនជាបងប្អូនត្រូវការកម្លាំងម៉ាស៊ីនខ្លាំងចង់បាន RAM ច្រើនអញ្ចឹងទៅបាទអញ្ចឹងក្រៅពីនឹងទៀតយើងឃើញថាតម្លៃអ្វីដែលជាអ្វីពិសេសមែនទែនខ្ញុំសម្រាប់ខ្ញុំដែលខ្ញុំឃើញណាអញ្ចឹងនៅប្រទេសចិនតម្លៃវាហ្នឹងគឺប្រហែលជា$475ទេបាទអញ្ចឹងយើងបាន Snapdragon 855 6GB RAM ខ្ញុំជឿថាហ្នឹងមកมันបាន 12GB ទេហើយតាមរយៈការធ្វើតេស្តរបស់ក្រុមហ៊ុន Lenovo នៅលើកម្មវិធីបង្ហាញប្រកបណាបាទគឺគាត់ធ្វើការធៀបជាមួយនឹង Huawei P30 Pro បាទអញ្ចឹងឥឡូវហ្នឹងអត់មានអីប្រកែកទេថា Huawei P30 Pro ថតរូបនៅពេលយប់ល្អជាងគេបំផុតល្អជាង Google Pixel 3ល្អជាង Galaxy S10 ទៀតផងបាទអញ្ចឹងគឺ Lenovo បានធ្វើការប្រៀបធៀបធ្វើការថតរូបរវាង Huawei P30 Pro ហើយនិង Lenovo Z6 Pro នេះលទ្ធផលចេញមកគឺគេឃើញថា Lenovo ថតស្អាតជាងថតបានច្បាស់ជាង P30 Pro ទៀតផងនៅពេលយប់បាទអញ្ចឹងនេះគឺជាការអ្វីដែលគាត់ធ្វើតេស្តនៅក្នុងកម្មវិធីបង្ហាញប្រកបហ្នឹងណាប៉ុន្តែជាក់ស្ដែងទូរស័ព្ទហ្នឹងប្រហែលជាមិនទាន់ដឹងថាវាយ៉ាងម៉េចទេអញ្ចឹងមានយើងមានតែចាំតាមដានមើលទាំងអស់គ្នាតើថាវាអញ្ចឹងមែនដែរឬក៏អត់បើសិនជាវាអញ្ចឹងមែននោះនេះបានយើងហៅថា flagship killer តម្លៃ$400ជាងបងប្អូនបានកម្លាំងម៉ាស៊ីនកប់បានថ្មធំបានកាមេរ៉ាច្បាស់ណាបានអេក្រង់ធំពិតជាល្អច្រើនមែនទេហើយយើងបាន100 megapixel កាមេរ៉ាសរុបទាំងអស់ខាងមុខមានទំហំ32 megapixel ផងដែរបាទអញ្ចឹងគឺច្រើនមែនទេបាទអញ្ចឹងចំណុចល្អច្រើនបើតាមរយៈការសរសេររបស់ក្រុមហ៊ុន Lenovo ប៉ុន្តែជាក់ស្ដែងចេញមកយើងអត់ទាន់ដឹងថាវាយ៉ាងម៉េចទេណាបាទអញ្ចឹងយើងមានតែចាំតាមដានមើលទាំងអស់គ្នាទៀត
អូខេអញ្ចឹងពេលនេះសូមនិយាយតែប៉ុណ្ណឹងទេខ្ញុំអត់មានអីនិយាយច្រើនទេដោយសារតែខ្ញុំថតជាមួយទូរស័ព្ទដៃនេះគឺខ្ញុំថតចេញពី LG G6 បាទអញ្ចឹងបើសិនជាខ្ញុំថតយូរទៅវាលុតកាមេរ៉ាវាហ្នឹងវាលុតតែម្ដងអញ្ចឹងវាខូចអញ្ចឹងកាលណាវាលុតទៅវាដាច់ភាគយើងណាយើងនិយាយតទៅវាចេះតែខូចអញ្ចឹងយើងធ្វើការថតសារដើមបាទអញ្ចឹងជាទូទៅបើសិនជាខ្ញុំថតជាមួយកាមេរ៉ាពេលខ្ញុំមានកាមេរ៉ាណាវីដេអូមួយគឺខ្ញុំថតច្រើនណាស់បងប្អូនថតទៀមទាពេលច្រើនមែនទែនដើម្បីធ្វើការបញ្ចប់វីដេអូមួយហ្នឹងអានេះយើងនិយាយចំពោះការថតទេណាចំពោះការថតវីដេអូហ្នឹងប្រហែលជា1ម៉ោងទៅ2ម៉ោងបញ្ចប់ការថតបាទថតដូចឥឡូវហ្នឹងណាមិនតន់យកចូលទៅកាត់តទេអញ្ចឹងបើសិនជាយើងយកចូលទៅកាត់តទៀតវាយកពេលប្រហែលជា1ម៉ោងទៅ2ម៉ោងទៀតបាទអញ្ចឹងវីដេអូមួយសរុបមកប្រហែលជាចិត្តមួយថ្ងៃដែរមួយថ្ងៃជាងអាហ្នឹងខ្ញុំនិយាយចំពោះយើងធ្វើមិនសូវ professional ទេបើសិនជាយើងចង់ធ្វើឲ្យស្អាតអញ្ចឹងវាអាចទាមទារពេលច្រើនជាងហ្នឹងបាទអញ្ចឹងជាអកុសលអីខ្ញុំថតចេញពី LG G6 កាមេរ៉ាខាងក្រោយបងប្អូនណាបាទដូចខ្ញុំនិយាយប្រាប់បងប្អូនមិនអញ្ចឹងបើកាលណាខ្ញុំថតយូរទៅកាមេរ៉ាវាលុតឆឹងតែម្ដងបាទវា crash បាទអញ្ចឹងកាលណា crash ទៅវីដេអូយើងហ្នឹងវាកាត់តាមហ្នឹងដែរអញ្ចឹងបើកាត់ទៅខ្ញុំចេះតែថតសារដើមនិយាយតទៅគឺវាពិបាកទៀតបាទអញ្ចឹងដោយសារយើងវាមានចំណុចខ្វះខាតកន្លែងហ្នឹងបាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ